េថារងាផ្កាកោអូនឈោអោបដៃសំណោះស្រីថ្លៃឲ្យដៃឌឺដងកំពុងតែដេកចុចលេខឆ្លោយឆ្លងឲ្យដៃឌឺដងឲ្យបងលុះដៃយេដល់លុះដៃដាច់រត់តាមស្រីបានលុយលុះដៃនាំស្រីទៅវាយដោយយេទៅដល់បាក់ដឹងក្រំដើមអូនម៉ូននាំស្រីវាយដោយឲ្យស្រីដឹងដៃយេចឹងបានថាបងប្អូនប្រាប់នេះមួយកម្មវិធី2គ្រួសារចាក់ថ្ងៃទី3ខែ6 2018កម្មវិធី concert ថ្ងៃអាទិត្យចប់ហ្នឹងគឺចាក់ចឹងហ្មងចឹងបានថាបងប្អូនចាំទស្សនាទាំងអស់គ្នាអូមិនធម្មតាទេសិតតាពីមួយឈុតទៅមួយឈុតមួយឈុតទៅមួយឈុតសិតតាកាប់តៅអូកាប់ចាក់អើថ្ងៃនេះអើមានសួរតាអើល្អហើយណាតាចែនបាទតាវាម៉េចចៅទាំងពីរអ្នកហ្នឹងរៀនចប់ហើយអើតាដឹងតារៀនចប់មកសមិញហើយឥឡូវហ្នឹងចៅចង់ទៅដើររកការងារធ្វើចាតាហើយចៅក៏មកសុំការណែនាំរបស់លោកតាអូមិនអីទេណាចៅចៅរៀនចប់ហើយទៅរកការងារណាការងារធ្វើមិនងាយទេណាទោះបីយើងធ្វើការងារជាបុគ្គលិកក្រុមហ៊ុនណាក៏ដោយការងារអ្វីក៏ដោយត្រូវចេះយកចិត្តទុកដាក់ស្រឡាញ់ក្រុមហ៊ុនដូចឆ្នាំបាយរបស់យើងអញ្ចឹងជាពិសេសការងារពេលវេលាឲ្យទៀងទាត់បរទេសគេមឹងម៉ាត់នឹងពេលវេលាហ្នឹងណាការងារតបងតែទៅអត់តាន់ពេលវេលាគេខនសែលចោលហើយហ្នឹងហើយចៅខំធ្វើការទៅណាដើម្បីគ្រួសារយើងហើយពេលដែលចៅមានសមត្ថភាពគាត់ថ្ងៃហ្នឹងមិនរៀនបន្ថែមជំនាញបន្ថែមមកហ្នឹងហើយលោកថ្ងៃណាមួយបានជាប្រធានក្រុមហ៊ុនចៅឯងដឹងថាប្រធានក្រុមហ៊ុនត្រូវមានចំណុចប្រមាណយ៉ាងនៅក្នុងខួរនៅក្នុង ever ហ៎ប្រមាណយ៉ាងតាទី1បើសិនបុគ្គលិកបើពេញការងារល្អយើងត្រូវចេះលើកទឹកចិត្តបាទទី2ត្រូវណែផ្ដល់ប្រាក់ឧបត្ថម្ភបាទណាទី3មិនត្រូវអាងខ្នងទី4មិនត្រូវប្រើគេហៅថាអំពើហិង្សាកំរាមកំហែងទី5មិនត្រូវអាងសមត្ថភាពបិទតែយើងជាថ្នាក់ដឹកនាំមេក្រុមហ៊ុនយើងត្រូវប្រើពាក្យគេហៅថាកុំអោយអសុរោះបាទយល់ទេហ្នឹងហើយធម្មតាតែយើងកាច់ដាក់គេគំរាមគេឲ្យគេខ្លាចគេខ្លាចបានតាមមុខនឹងទេហ្នឹងហើយពីក្រោយខ្នងណែអត់ល្អទេណាចៅហ្នឹងហើយហើយឥឡូវចេះចៅចាំមើលឃ្លីបវីដេអូទាំងអស់គ្នាណាបាទតាហ្នឹងណាយកទៅយកទៅដាក់នោះចឹងតាខ្ញុំលើកតុកយកមកដាក់កដាលលើកតុកយកមកដាក់នេះមកចៅអឺជួយគ្នាជួយឯងណាណាហ្នឹងឃ្លីបនេះចាំឯងចាំតាមដានទាំងអស់គ្នាណាពីបញ្ហាបុគ្គលិកនិងប្រធានក្រុមហ៊ុនតើគេប្រើអកប្បកិរិយាយ៉ាងម៉េចណាអឺវាចាហៅម៉េចតាណាតែលេចុចតិចហូបតែតាហូបតែឲ្យតាបងចែចាំមើលគេការងារឲ្យវាធ្វើវាទៅដាក់ងាយទៅចោលអាចោលគេនឹងគ្រប់មេអូយអញមិនសើចហេតុតែឯងក្រធ្វើអីក៏ខោបងសកាខ្ញុំងើបបត់រួចដល់មេ
ចៅសុំច្បាប់អាចខ្ញុំសុំច្បាប់ខ្ញុំខ្លាចមេដឹងខ្ញុំមិនដឹងថាក្នុងហ៊ុនយើងមានច្បាប់អីណាអាយដល់តែធ្វើការអាចកើតអស់ប្រហែលអត់មេខ្ញុំអីក៏មិនសុំច្បាប់ហើយក៏មិនសុំច្បាប់ខ្ញុំថារកសុំច្បាប់តែមិនដឹងច្បាប់គេនៅណាអញ្ចឹងមិនសុំអញមកក្នុងក្រុមហ្នឹងមានរឿងអីបងតែអីហេកអស់មើលអញទៅអត់មានអីហេកអស់មើលអញទេហើយសួរអីមានអីខោមើលអញអត់ហ៎ចុះម៉េចក៏ហេកអស់ឌឺអត់ទេមេវាជ្រុលណាទុកហេកអស់ឌឺអញទៀតអាណាទុកក្អកកើតទេបងអាយដែលគឺអញចូលធ្វើការដែរណាហេកអស់មើលអញអត់មានណាហ៊ានក្អកមួយបងចាំមើលហេកអស់ក្អកទៀតខ្ញុំមិនស្ងួតកមិនថ្ងៃហើយចេញថយចេញបើហេកអស់ទៀតទេខ្ញុំចោលហេកអស់ទៀតទេខ្ញុំចោលអូយអាយខ្វះពេលកោណាស់អីហើយអាក្លោតអើយងប់អញលើហើយហើយកោឌឹងអញអត់ទេមេហើយឆ្លាមធំណាស់ខ្ញុំគុណខ្ញុំដាស់សាយមិនថ្ងៃហើយខ្ញុំហើយឆ្លាមធំហើយហេកអស់ដាក់ពីបីដោឲ្យឲ្យសាមហានអើអាយទេទេទេអូយបាក់ផ្លូវខ្ញុំហើយហូតើចេញខ្លួនឆ្នាំចឹងដែរអញឈឺជើងញ៉ោទិញឆ្នាំអញឈឺជើងស្ដាំទិញឆ្នាំជើងឆ្វេងអញលេងមកជាយកមេដោះក្បាលចោលមេអញកាចមេមេហើយខោស្គងអីនិយាយគ្នាបានបងអញត្រូវឲ្យនឹងគ្រូហើយដែរប៉ុន្តែឲ្យក្អកដាក់អើយនឹងប៉ុណ្ណឹងក្អកខុសពួយមកអញពួយទៅមកអីឲ្យទៅចេញតិតឃើញឯចៅបាទយើងជាមេក្រុមហ៊ុនទាំងមូលសំដីអសិរោះបើដៃឆ្កាជើងឆ្កាដៃចំពោះបុគ្គលិកអញ្ចឹងឃើញគេអណោបអណោបបានតែកន្លែងហ្នឹងទេសួរមិនសួរចេញទៅវិញគេលួចវាយផងក៏មិនដឹងណាឥឡូវចាំមើលមួយទៀតណាហ្នឹងហ่ะក្រុមហ៊ុនគេដែរក៏ប៉ុន្តែតកែគេអាចតចរិតយ៉ាងម៉េចចឹងឯងចាំមើលតិចប្រធានក្រុមហ៊ុនឲ្យដូចជ្រូកណាចាអង្គុយគួយចុះប្អូនចាអរគុណមានដឹងទេថ្ងៃនេះបងហៅប្អូនមកដឹងលោកស្រីដឹងថាកំហុសប្អូនយ៉ាងម៉េចដែរចាដឹងកំហុសរបស់ប្អូនវាមានច្រើនលើកច្រើនសារហើយក៏ប៉ុន្តែប្អូនត្រូវចេះកែខ្លួនណាបងហៅមកនេះប្អូនត្រូវដឹងថាការងាររបស់ក្រុមហ៊ុនមិនមែនចេះតែប្អូនធ្វើផ្ដេសផ្ដាស់បានទេប្អូនយល់ចាយល់អ្នកស្រីថ្ងៃនេះបងផ្ដល់ឱកាសឲ្យប្អូនម្ដងទៀតណាចាប្អូនត្រូវផ្ដល់ឱកាសឲ្យខ្លួនឯងចាប្អូនត្រូវគោរពការងាររបស់ក្រុមហ៊ុនដែលចាត់តាំងឲ្យប្អូនធ្វើការងារណាចាចាប្អូនស៊ូឡើងណាប្អូនណាចាប្អូនត្រូវដឹងថាមនុស្សយើងម្នាក់ម្នាក់តែងតែមានកំហុសគ្រប់គ្នាក៏ប៉ុន្តែសំខាន់លើប្អូនចេះកែខ្លួនអញ្ចឹងបើសិនជាប្អូនកែខ្លួនបាននឹងបងនឹងឲ្យប្អូនបន្តការងារតទៅទៀតប្រសិនបើជាប្អូននៅតែមានកំហុសឆ្គងបងក៏មិនអាចទុកឲ្យប្អូនធ្វើការងារទៀតបានដែរអញ្ចឹងប្អូនស៊ូស៊ូឡើងណាប្អូនណាចាហើយប្អូនក៏អាចធ្វើការបន្តទៀតបានចាអរគុណលោកស្រីវិធានចាអញ្ចឹងចាថ្ងៃក្រោយខ្ញុំលេងឲ្យមានអញ្ចឹងទៀតឯងលោកស្រីចាស៊ូឡើងបងអូនណាចាចាអរគុណអឺបងអូនចេះផ្ដល់ឱកាសខ្លួនឯងបងសប្បាយចិត្តមកបងអូនតិចឃើញទេបាទប្រធានក្រុមហ៊ុនគេធាត់ដូចជ្រូកបាទតាក៏ប៉ុន្តែអតចរិតរបស់គេមានគេហៅថាករណាមេត្តាទោះបីបុគ្គលិកខុសយ៉ាងណាក៏ដោយគេមានការណែនាំអឺណែនាំអប់រំបាទនេះមិនណែនាំអប់នំទេណា
ណងហើយដល់អាអ្នកបុគ្គលិកគេធ្វើខុសគេទទួលដោយកំហុសដោយរីករាយបាទអញ្ចឹងមកគេហៅថាមេដឹកនាំល្អចេះអធិស្ឋៃឲ្យបុគ្គលិកឥឡូវបញ្ហាក្រុមហ៊ុនយើងបានពីវគ្គហើយនៅបញ្ហាគ្រួសារអពុកម្ដាយអពុកនឹងកូននឹងក្រុមគ្រួសារតើគេអោបរំកូនចៅរបៀបម៉េចបាទចាតាឥឡូវចាំមើលគ្នាបន្តទៅទៀតតិចខ្ញុំអត់ចេះចាស់ស្អីដៃស្ដាំទេខ្ញុំចេះតែដៃឆ្មេងហើយមកអង្គុយប៉ាប៉ាខ្ញុំអត់ចេះស្អីដៃស្ដាំទេអាយរឹងក្បាលមកអាជីដាក់សភុសេមកអត់ចេះស្អីដៃស្ដាំទេអូយអាយតោះដៃអាយតោះដៃមានណាខ្ញុំឈឺណាស់អូសេហើយអាចីសេអត់ចេះសេដៃដាំទេបាបាអញអាយចេះមើលអាយតំអាយចង់សម្លាប់អាញ់ណែមែនណាអូយអាយចង់សម្លាប់អាញ់តំតំតំអាយរាជីចាយគួយអាយត្រូវវាយកូនចាក់អាយអាចាអត់ជីមែនណែណែឲ្យនៅផ្ទះមើលកូនមិនក៏វាយកូនបើឲ្យគេណាត់ចិត្តខាងអញ្ចឹងណាឲ្យវាទៅសេអសរៀនទៅសេអសដៃស្ដាំវាទៅសេដៃឆ្វេងវាអីណែធ្វើឲ្យគេកុំអាកំឡាំងបាយអូជីមិនអីកូនម៉ាក់ម៉ាក់អីជឿម៉ាក់ម៉ាក់អូម៉ាក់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 អូយជួយសាច់កូនអស់ហើយប្រភ្លើយ៉ាងហ្នឹងកូនឯងថាថ្លៃណាខ្លះកូននេះគេមកប៉ាប៉ាវាយចំណៃនេះមិនប្រឆាំកូនអញ្ចឹងអឺបាត់ចកកូនឆាំងអាចីអាយធ្វើអាចខឹងញើដល់មិនណែកូនមានន័យតូចអាយមានអីអាយនិយាយថាសំដេចថាអាយកុំវាយយ៉ាងម៉េចអូមអាយធ្វើឲ្យគេមិនក៏ធ្វើយ៉ាងហ្នឹងអញ្ចឹងអញ្ចឹងខ្ញុំបដៅកូនបដៅកូនតែកូនវាខ្លាចអីមែនអីមើលហើយញ៉ែអាយចាប់កូនជាប់អីអញវាចង់សម្លាប់ខ្ញុំហ៎មិនចង់សម្លាប់ទេអញធ្វើឪពុកគេហ្នឹងអប់រំពាក្យសម្ដីតែកូនវាណៃទូចទៅតែក្មេងនេះអញទៅប្រាប់ម៉ាម៉ាម៉ាតរៀនក្នុងហើយកំរឹកមួយអញអូយអើអញទៅបាត់ហីតាតាកូនតាទៅញ៉ាំបាយណាតិចឃើញឯកូនបាទអប់រំកូនចៅបើពាកក្តៅក្ហាយអញ្ចឹងប្រើអំពើហឹង្សាអញ្ចឹងមិនប្រកាសថាកូននឹងវាតាមវាគោរពទេណាជួនកាលវាគោរពតែនៅមុខនឹងគេក្រៅពីនឹងណោះវាខូចលើដើមគ្រូកាច់សើខូចណាមិនប្រកាសទេឥឡូវចាំមើលគ្រូសាមួយទៀតណាហ្នឹងតិចហេចាំទៅមកដាក់គោអញយកបងពីរគ្រាប់ក្រោយកាត់ក្បាត់អត់មានយកយល់ទេដៅណាស់ថ្ងៃណាដូចថ្ងៃណាចឹងបុកមរៀបសួរបងហើយកូនឯងទៅមកពីណាបាទបុកសួរកូនឯងទៅមកពីណាកូនទៅមកពីសាលាឃុំអើយកូនអើយកូនពុកលឺគេនិយាយរឿងកូនណាសែបគប់មិត្តភ័ក្ដិផឹកស៊ីវាយចុងភូមិដើមភូមិពុកលឺហើយទ្រូងលើសថ្មធ្លាក់មកសកាត់កូនមិនគេមិនខ្ញុំវាយគេទេគេវាយខ្ញុំខ្ញុំការពារខ្លួនទេពុកអារឿងហ្នឹងហើយបានពុកនិយាយហ្នឹងនេះអារឿងសក់ហ្នឹងក៏ចឹងដែរសក់ហ្នឹងណាបាទបាទវាស្អាតវាល្អអីដែលកូនឯងទុកដល់ថ្នាក់ហ្នឹងកាត់ចោលកូនពូបោយើងមិនមែនចឹងទេពុកកាលនៅពីក្មេងឃើញចាអត់នឹងថាទីបណកូនបាទពុកបានបាទបានអញ្ចឹងមានន័យថាម៉េចមានន័យថាពុកពីរអ្នកកូនហើយចុះបើកូនមិនទៅឲ្យពុកទៅសង្ឃឹមអាណាបាទពុកបានណែបើឪងប់មិនបញ្ហាទេវាសំខាន់ខ្លាចកូនមានទោសមានទុកអីចឹងទៅគេចាប់ពុកដាក់បញ្ហាហ្នឹងលើពីណាគឺលើពុកវាពិបាកចិត្តណាមួយពុកក៏ឈឺទៀតណាបាទពុកបាទអញ្ចឹងបើសិនជាកូនស្រឡាញ់ពុកចាប់ពីថ្ងៃហ្នឹងកាត់អ
អារឿងពួកម៉ាក់អត់ប្រចោតកាត់សក់កាត់អីហើយកែខ្លួនជំនួសល្អលើនៅកូនបាទពុកបាទកូននឹងកែខ្លួនណាពុកកូនណាកូនបាទបាទពុកតោះយើងអស់ហើយតិចមកចាឃើញហ៎ចាតាមិនថាដឹកនាំក្នុងមន្ទីរក្រុមហ៊ុនរកស៊ីអីទេបាទណាកាលណាយើងប្រើពាក្យធွာក្តៅអញ្ចឹងគេគោរពយើងតែមុខទេបាទហើយបញ្ហាគ្រួសារអញ្ចឹងដែរបដែបដៅកូនចៅកាលណាយើងប្រើធွာក្តៅនោះមិនប្រកាសថាបានជោគជ័យមិនប្រកាសថាបានកូននឹងតាមដំដោលំអោមានទេណាដូច្នេះកូនចៅឯងពេលដែលមានគ្រួសារត្រូវអនុវត្តតាមអាការណែនាំអើនៅកដាតាចូលចិត្តនៅអាកដាផ្អែមក៏មិនផ្អែមពេកក្តៅក៏មិនក្តៅពេកចា៎អារឿងកដាអញ្ចឹងតាបានកូន12ហ្នឹងឥឡូវសុភ័ក្រលៀបជំរាបលាបងប្អូនទៅកុំភ្លេចថ្ងៃទី3ខែ6 2018កម្មវិធី2គ្រួសារនឹងចាក់បញ្ចាំងហើយ